各位同学，大家好，今天我们来学习中文。ចឹងស្វាគមន៍មិត្តភ័ក្តិយើងទាំងអស់គ្នាមកកាន់វីដេអូថ្មីតងជាមួយការរៀនភាសាចិនដោយខ្លួនឯងពី Channel ភាសា Learn Chinese ចឹងជាដំបូងសូមស្វាគមន៍និងសួស្តីទៅកាន់មិត្តភ័ក្តិគ្នាយើងថ្ងៃនេះគឺយើងមកសិក្សាបន្តនៅមូលដ្ឋានគ្រឹះនៃការរៀនភាសាចិនចឹងកាលពីវីដេអូមុនគឺគ្នាយើងបានសិក្សារួចទៅហើយទៅលើព្យញ្ជនៈរបស់ភាសាចិនទាំងអស់ដែលក្នុងនោះរួមមានស្រៈប្រកបព្យញ្ជនៈប្រកបស្រៈកណ្ដាលនិងស្រៈទោលអញ្ចឹងព្យញ្ជនៈប្រកបយើងបានស្គាល់រួចហើយនៅវីដេអូមុនបើសិនជាគ្នាយើងដែលអត់ទាន់បានមើលទេអាចត្រឡប់ទៅមើលវីដេអូមុនបានណាអញ្ចឹងកាលពីវីដេអូមុនលោកស៊ឺបានបញ្ជាក់ប្រាប់គ្នាយើងហើយថានៅទីនេះមានព្យញ្ជនៈប្រកបភាសាចិននេះចំនួន21ស្រៈកណ្ដាលចំនួន3ស្រៈប្រកបនេះចំនួន12ជាមួយនឹងស្រៈទោលចំនួន1ព្រមទាំងការប្រើប្រាស់សំឡេងលើកដាក់ចុះទាំង5នៅក្នុងភាសាចិនគឺបានបង្ហាញនៅលើវីដេអូមុនរួចហើយអញ្ចឹងថ្ងៃនេះតាមការសន្យារបស់លោកស៊ឺគឺលោកស៊ឺមកបង្ហាញពួកយើងនៅភិញអ៊ីងនៅជួអ៊ីនមួយជាមួយនឹងឧទាហរណ៍នីមួយៗនៃភិញអ៊ីងវានេះអញ្ចឹងថ្ងៃនេះគឺលោកស៊ឺយកតែ4អក្សរយកមកបង្ហាញទេនៅលើវីដេអូនេះគឺចាប់ពីអក្សរទី1រហូតដល់អក្សរទី4អញ្ចឹងការអាននៅអក្សរទី1ទី2ទី3ទី4នេះលោកស៊ឺនឹងបញ្ជាក់ប្រាប់គ្នាយើងនៅចំណុចខាងក្រោមណាអញ្ចឹងលោកស៊ឺសូមបញ្ជាក់ទៀតសម្រាប់គ្នាយើងដែលអត់ទាន់បានស្គាល់នៅខាងលើនៅស្រៈប្រកបទាំងអស់នេះទេអាចត្រឡប់ទៅមើលនៅវីដេអូទី1បានណាវីដេអូទី1ដែលយើងបានសិក្សារួចហើយលោកស៊ឺក៏បានបង្រៀនពួកយើងអានម្ដងមួយពាក្យនេះគឺរួចរាល់អស់ហើយអញ្ចឹងអ្នកដែលមកថ្មីអាចចូលទៅមើលម្ដងទៀតបានហើយមានចម្ងល់នេះអាច comment សួរនៅខាងក្រោមបានអញ្ចឹងថ្ងៃនេះគឺលោកស៊ឺយកនៅព្យញ្ជនៈប្រកបចំនួន4យកមកបង្ហាញពួកយើងឲ្យបានស្គាល់ហើយនឹងការលើកដាក់សំឡេងនៃពាក្យព្រមទាំងការសរសេរនៃភាសាចិននីមួយៗឲ្យពួកយើងកាន់តែច្បាស់អញ្ចឹងនៅក្នុងវីដេអូនេះគឺយកតែ4មកបង្ហាញសិនទេឥឡូវក៏មកខាត់ពេកយើងចូលទៅកាន់មេរៀនយើងតែម្ដងឥឡូវនេះគឺយើងបានមកដល់ផ្ទាំងនេះហើយគឺមានតែ4អក្សរទេដោយអក្សរទី1យើងអានថាអក្សរពអូខេទី2អានថាអក្សរផទី3អក្សរមជាស្រ័យអក្សរមទី4អក្សរហ្វអញ្ចឹងយើងអាចសរសេរទុកនៅក្នុងសៀវភៅមកណូតទុកមកហើយក៏អាចដាក់ជាសូរខ្មែរមកដើម្បីឲ្យយើងងាយស្រួលចងចាំអញ្ចឹងក្នុងនេះគឺលោកស៊ឺអត់សរសេរពួកយើងទេពួកយើងសរសេរខ្លួនឯងមកអញ្ចឹងណាបើសិនបើពិបាកក្នុងការអាននៅពិបាកក្នុងការចាំអាចសរសេរជាស៊ីងខ្មែរបន្តិចមកដើម្បីឲ្យចងចាំណាអញ្ចឹងយើងចូលទៅកាន់ផ្ទាំងខាងក្រោមដោយបំបែកនៃពាក្យនីមួយៗនេះព្យញ្ជនៈប្រកបនីមួយៗនេះថាវានៅកន្លែងណាវាប្រើរបៀបណាហើយលើកដាក់សម្លេងរបៀបណាអញ្ចឹងយើងចូលទៅកាន់មេរៀនយើងបាទមកទាំងអស់គ្នាយើងបានមកដល់កន្លែងនេះហើយអញ្ចឹងផ្ទាំងទីនេះគឺមានភិញអ៊ីងនេះដែលលោកស៊ឺបានប្រាប់ពួកយើងថានេះគឺជាជូអ៊ីនប្រកបជូអ៊ីនធំនេះមួយជាមួយនឹងឧទាហរណ៍នេះជាពាក្យមួយពាក្យដែលឧទាហរណ៍មួយពាក្យនេះបាទពួកយើងមើលមកគឺនៅតាមចំណុចនេះភិញអ៊ីងនេះដែលយើងរៀនហើយយើងយកមកប្រកបវាគឺដាក់នៅកន្លែងនេះគឺដាក់នៅពីខាងមុខរបស់អក្សរចិនខុសពីការរៀនភិញអ៊ីងរបស់អង់គ្លេសភិញអ៊ីងរបស់អង់គ្លេសគឺគេសរសេរនៅពីខាងក្រោមណាប៉ុន្តែការរៀនជូអ៊ីនរបស់យើងនេះគឺយើងដាក់នៅខាងមុខវាដាក់ពីខាងក្រោយវាអញ្ចឹងណាហើយនេះគឺជាសំឡេងបាទនេះពួកយើងមើលទៅគឺជាសំឡេងខាងលើគឺជាសំឡេងក្នុងពាក្យមួយពាក្យនេះគឺអក្សរតែមួយប៉ុន្តែភិញអ៊ីងតែមួយតែសំឡេងពីរគ្នាទីនេះគឺសំឡេងទី4ចំណែកខាងក្រោយនេះគឺជាសំឡេងទី5អញ្ចឹងសំឡេងទីប្រមាណនេះដែលស៊ឺបានបញ្ជាក់នេះគឺយើងបានរៀនហើយនៅវីដេអូមុនណាអ្នកដែលអត់ទាន់បានមើលអាចត្រឡប់ទៅមើលនៅវីដេអូមុនបានអញ្ចឹងលោកស៊ឺសង្ឃឹមថាពួកយើងតាមតាន់
តោះឥឡូវយើងកុំឲ្យខាត់ពេលយើងចូលអានមេរៀនដល់បងទៅអញ្ចឹងជនជាអ្នកទី1ដែលសើបង្រៀននៅថ្ងៃនេះគឺពអញ្ចឹងចាំតិចទៀតលសើទាំងសរសេរឲ្យមើលតើពនេះគេសរសេររបៀបម៉េចណាឥឡូវយើងមើលសិនឧទាហរណ៍ពនេះយើងឃើញរូបនេះណារូបនេះគឺជារូបមនុស្សប្រុសណាអញ្ចឹងពាក្យនៅខាងក្រោមនេះដាក់ថាម៉េចប៉ាសំឡេងទី4និងសំឡេងទី5សំឡេងទី4នៅក្នុងភាសាចិនយើងបានសិក្សាហើយគឺអានសង្កត់ចុះក្រោមរីឯសំឡេងទី5គឺអានស្មើហើយផ្ដាច់មកយើងប្រកបទាំងអស់គ្នាមកប៉ាសឿសឹងប៉ាសំឡេងទី4គេអានថាសឿសឹងប៉ាអូខេមួយទៀតប៉ាឈីងសឹងប៉ាតោះប៉ាបកថាលោកប៉ាឬក៏ប៉ាតទេក៏បានដែរណាអញ្ចឹងអក្សរប៉ានេះសរសេររបៀបណានេះគឺលើសើបានសរសេរខាងលើពួកយើងមើលយើងចូលទៅមើលទៅបាទគឺសរសេរបែបនេះណាការសរសេរចិនបែបនេះគឺមានលក្ខណៈពេញលេញជាងយើងរៀនPidgin របស់អង់គ្លេសណាបាទការសរសេរបែបនេះអូខេយើងអាចមើលមួយបានបើសិនជាអត់ទាន់ទេអាចខាននៅវីដេអូនេះមើលម្ដងទៀតបានណានេះយើងអូខេតោះអញ្ចឹងយើងអាចចាប់កណ្ដូលអក្សរមួយតាមគេអញ្ចឹងមកអញ្ចឹងអក្សរពនេះយើងសរសេររបៀបម៉េចចាំសរសេរមើលតោះឥឡូវសរសេរឲ្យពួកយើងមើលតើឥឡូវលសើសរសេរអក្សរពនេះយើងមើលណាថាទាញពីណាទៅណាតើទាញយ៉ាងមកអូខេបាទប៉ុណ្ណឹងមកមួយណានេះយើងបើសិនជាអត់ទាន់ទេអាចខាវីដេអូមើលបានបាទនេះគេហៅថាchu inper ហើយchu inper នេះយើងយកមកដាក់ប្រកបនៅពេលដែលអក្សរចិនគេយកមកដាក់ប្រកបកន្លែងនេះណាបើហ្នឹងណាចូលមកដល់ slide អក្សរ នេះណានេះដូចគ្នាដូចទៅនឹងអក្សរ ដែរតែទីនេះមានអក្សរ មួយជាមួយនឹងឧទាហរណ៍មួយពាក្យបាទនេះឧទាហរណ៍នេះមានជាអក្សរចិនជាមួយនឹងរូបភាពដើម្បីងាយស្រួលក្នុងពួកយើងមើលក្នុងការមើលណាតោះឥឡូវអក្សរនេះយើងអានទាំងអស់គ្នាមកអូខេតោះយើងក៏លេខទៅមើលឧទាហរណ៍សត្វក្តាមណានៅទីនេះហៅសត្វក្តាមអញ្ចឹងចង់ដឹងថាសត្វក្តាមនៅក្នុងភាសាចិនគេអានរបៀបម៉េចតើយើងអានទាំងអស់គ្នាផាងសៀផអាងផាងសំឡេងទី2យើងត្រូវអានប្អូនឡើងទៅលើណាផាងអូខេផាងមកស៊ីអ៊ីយេសៀសំឡេងទី4អានសង្កត់សៀផាងសៀបកថាសត្វក្តាមផាងសៀសត្វក្តាមអញ្ចឹងណាមកឥឡូវយើងមើលអក្សរមួយសរសេរវាមិនណាផាងនេះគេសរសេរយ៉ាងម៉េចសៀនេះគេសរសេរយ៉ាងម៉េចមកយើងអាចមើលម្ដងមួយបានណាមួយកុំបញ្ញាប់អីណាដោយសារតែវីដេអូលសើធ្វើរៀងលឿនតិចដល់ពេលដែលយើងរៀនយើងអាចមើលមួយមកបើសិនជាអត់ទាន់យើងអាច stop វីដេអូឬក៏អាចខាវីដេអូថយក្រោយមើលម្ដងទៀតបានអញ្ចឹងអក្សរ នេះមានឧទាហរណ៍វាគឺផាងសៀបកថាសត្វក្តាមរបៀបសរសេរគឺនៅលើនេះណាលសើបានដាក់ឲ្យហើយមួយទៀតអក្សរ នេះលសើនឹងសរសេរទាញមក1 2 1 2អញ្ចឹងនៅលើសៀវភៅយើងសរសេរឲ្យរៀងត្រង់តិចមកដោយសារនៅលើក្តាំកុំព្យូទ័រនេះគឺលើសរសេររៀងល្អៀងពិបាកមើលតិចណាតែនៅលើសៀវភៅយើងគូឲ្យរៀងត្រង់តិចមកអានេះរៀងកោងអានេះរៀងត្រង់តិចមកណាតើអញ្ចឹងយើងឥឡូវយើងបានស្គាល់ទាំងអស់គ្នាហើយអក្សរ ជាមួយនឹងរបៀបសរសេរវានេះជាមួយនឹងឧទាហរណ៍ផាងសៀបកថាសត្វក្តាមអញ្ចឹងឥឡូវយើងចូលទៅដល់ slide ទី3
តោះឥឡូវយើងចូលទៅកាន់ slide ទី3ទាំងអស់គ្នានេះ slide ទី3នៅត្រង់នេះមាន join អក្សរ m បូកជាមួយនឹងរូបភាពព្រមទាំងឧទាហរណ៍ដូចគ្នាណាតោះឥឡូវយើងអានទាំងអស់គ្នាមកអក្សរ m អូខេឧទាហរណ៍ ម៉ាសំឡេងទី1ជាមួយនឹងសំឡេងទី5ម៉ាសំឡេងទី1សំឡេងទី5ម៉ាបកថាម៉ាក់នៅរបៀបទៅសេអក្សរម៉ានេះហើយម៉ាសំឡេងទី1ជាមួយសំឡេងទី5អូខេអញ្ចឹងលោកសើទៅសេអក្សរម៉ាឲ្យតោះឥឡូវនេះគឺលោកសើទៅសេអក្សរម៉ាឲ្យពួកយើងមើលទាំងអស់គ្នាណាតោះម៉ាមានប្រមាណកណូ1 2យើងគួរឲ្យត្រង់តិចមកនៅលើសភៅណា1 2អានថាអក្សរម៉ាឧទាហរណ៍ម៉ាបកថាម៉ាក់តោះឥឡូវយើងចូលទៅកាន់ slide ទី4បើសិនជាយើងអត់ទាន់ទេអាចចូលទៅមើលវីដេអូនេះឲ្យខាវាបន្តិចទៅណាយើងតោះ slide ទី4អូខេដូចសូមបិទអានេះសិនប្រហែលមើលវាតោះអក្សរទី4យើងនៅថ្ងៃនេះគឺអក្សរ f ឧទាហរណ៍វាតោះហ្វៃជីបកថាយន្តហោះហ្វៃជីហ្វៃជីបកថាយន្តហោះអូខេតោះមើលការសរសេររបស់អក្សរហ្វៃជាមួយអក្សរជីទាំងអស់គ្នាហ្វៃជីបកថាយន្តហោះណាឥឡូវលើសទៅសេអក្សរ f ឲ្យពីយើងមើលតើ f មានប្រមាណកណូតោះអក្សរ f យើងគូខាងលើវាមុនណាបន្ទាត់លើហើយបានបន្ទាត់ក្រោម2កណូអូខេ1 2អក្សរ f អញ្ចឹងមកដល់ចំណុចនេះគឺជាអក្សរទី4នៅក្នុងមេរៀនយើងនៅថ្ងៃនេះអញ្ចឹងពីអក្សរទី1រហូតដល់មកអក្សរទី4នេះបើសិនជាយើងមានចម្ងល់អាចខមមិនសួរនៅខាងក្រោមបានណាលោកសិស្សនឹងឆ្លើយនៅនឹងចម្ងល់ពួកយើងអញ្ចឹង 5G បកថាយន្តហោះរបៀបទៅសេវាគឺនៅកន្លែងនេះមានទាំងអស់គ្នាយើងអាចខាវីដេអូមើលបញ្ជាក់ហើយបញ្ជាក់ទេភាសាទៀតបានទៅអញ្ចឹងលោកសិស្សសង្ឃឹមថានៅក្នុងវីដេអូនេះអាចនឹងធ្វើឲ្យពួកយើងបានចាប់បានខ្លះហើយនឹងស្គាល់កន្លែងដែល join យើងនៅកន្លែងណាអានរបៀបម៉េចសលេងរបៀបម៉េចអញ្ចឹងយើងអាចនឹងតាមតនទាំងអស់គ្នាណាហើយសម្រាប់អ្នកដែលតាមមកអត់តបានចុច Subscribe និងសញ្ញាកណ្ដឹងសូមចុចម្នាក់មួយទៅគ្នាយើងដើម្បីទទួលបានវីដេអូមេរៀនភាសាចិននេះជារៀងរាល់ថ្ងៃអញ្ចឹងការរៀនភាសាចិននេះសំខាន់ជាងគេគឺមូលដ្ឋានគ្រឹះនេះហើយបើសិនជាយើងចេះអានេះការរៀនភាសាចិនយើងនឹងមានការរលូនមានការអានត្រឹមត្រូវច្បាស់លាស់ទៅតាមក្បួនខ្នាតរបស់ជនជាតិចិនអញ្ចឹងលោកសិស្សសង្ឃឹមថាមេរៀននេះនឹងធ្វើឲ្យពួកយើងមានការរីកចម្រើនលឿនក្នុងការរៀនភាសាចិនអញ្ចឹងជាចុងក្រោយក៏អរគុណសម្រាប់ការគាំទ្រនិងការមើលនៅវីដេអូនេះទាំងអស់គ្នាណាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអញ្ចឹងអរគុណច្រើនបាយបាយ